Hello និងសួស្តីទៅកាន់អ្នកទាំងអស់គ្នាថ្ងៃនេះផងដែរគឺខ្ញុំមានរឿងមួយដែលចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាដែលសាច់រឿងរបស់យើងគឺបាននិយាយតាក់ទងជាមួយនឹងចៅហើយនឹងតាដែលគាត់បានបរទេសនៅលើផ្លូវក្បែរស្រែមួយដែលឆ្ងាយពីអ្នកភូមិដើម្បីទៅដឹកចំបើងក៏ប៉ុន្តែគាត់ក៏បានជួបនៅហេតុការណ៍ផ្សេងផ្សេងដែលយើងនឹកស្មានដល់ប្រសិនបើយើងជាអ្នកស្ដាប់យើងគិតថាវាជារឿងធម្មតាក៏ប៉ុន្តែប្រសិនបើអ្នកដែលជួបផ្ទាល់គឺគេនឹងគិតថា yes ស្ដាប់ទៅវា cool មកអូខេឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅកាន់សាច់រឿងរបស់យើងមកទៅដែលសាច់រឿងហ្នឹងក៏បានកើតឡើងទៅលើបងប្រុសម្នាក់ដែលកាលហ្នឹងគឺគាត់ត្រឹមតែមានអាយុ5 6ឆ្នាំទេនៅក្នុងកន្លងឆ្នាំ1990ជាងដែលគាត់ហើយនឹងជីតារបស់គាត់គឺនៅក្នុងភូមិមួយដែលនៅក្នុងភូមិហ្នឹងគឺវាមិនធំអីក៏មិនតូចដែរចំណែកហើយផ្លូវដើម្បីមកកាន់ភូមិនឹងគឺវាមានវាស្រែអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាការសម័យហ្នឹងវាអត់ទាន់មានផ្លូវបេតុងអីធំធៅដូចយើងឥឡូវទេគឺផ្លូវមានការកលិចកលុកកលិចកលុកបើកលិចទៅខាងស្ដាំដៃឬក៏ខាងឆ្វេងដៃគឺសុទ្ធតែវាស្រែសឹងថាមើលទៅវាដាច់កន្ទុយភ្នែកហ្មងហើយចំណែកឯតាមផ្លូវហ្នឹងយូរយូរទៅមានដើមឈើមួយយូរយូរទៅមានដើមឈើមួយហើយមានថ្ងៃមួយហ្នឹងគឺមានតាហើយនឹងចៅគាត់ក៏បានប្របួរចៅថាមើលអាចៅឯងទៅដឹកចំបើងមួយតាណាចៅកាលហ្នឹងគ្នានៅក្មេងដែរតំដែរអាយុធំ6 7 8ឆ្នាំហ្នឹងវាអត់ទាន់ដឹងក្តីប្រហែលទេអញ្ចឹងនៅពេលដែលតាប្របួរទៅណាក៏ចេះតែទៅតាមតាអីអញ្ចឹងទៅចឹងថាចង់ដឹងចង់ឮចង់ស្គាល់ចង់សប្បាយអីអញ្ចឹងណាជាតិជាក្មេងគាត់ក៏បានបាទតាអូខេតែមិនអូខេទេនិយាយបាទលោកតាហ្នឹងហើយហើយក៏នាំគ្នាទៅដឹកច្បាំងទៅក្នុងការធ្វើដំណើរហ្នឹងគឺគាត់បរទេសដើម្បីចេញពីភូមិចេញពីភូមិទៅវាស្រែដើម្បីទៅដឹកច្បាំងដោយសារតែសម័យហ្នឹងស្រូវអីហ្នឹងគឺគេទុកនៅស្រែអញ្ចឹងទៅហើយដើម្បីបានច្បាំងទាំងអស់ហ្នឹងគឺត្រូវទៅស្រែដើម្បីដឹកយកមកកាន់ផ្ទះក្នុងកំឡុងពេលដែលគាត់ទៅហ្នឹងគឺប្រហាក់ប្រហែលជាវាល្ងាចដែរហើយដូចជាម៉ោង4អីអញ្ចឹងទៅគាត់នោមចៅហ្នឹងទៅដឹកច្បាំងក៏ចេះតែបរទេសគោទៅបណ្ដាមើលទិសភាពបណ្ដាអីអញ្ចឹងណាហើយចៅក៏អូខេគាត់ជាក្មេងគាត់ក៏អង្គុយនៅលើរទេសដែលមានការឃ្លីងឃ្លោងឃ្លីងឃ្លោងមើលទិសភាពមើលចាបមើលស្រែអីអញ្ចឹងទៅហិតក្លិនស្រូវដល់ឈ្ងុយឈ្ងុយបងអ្នកទាំងអស់គ្នាពេលទៅស្រុកម្ដងម្ដងជីកកាត់វាស្រែអ្នកទាំងអស់គ្នានឹងដឹងហើយថាក្លិនដែលយើងស្រង់បានពីវាស្រែគឺវាមានអារម្មណ៍ថាវាឈ្ងុយវាខុសប្លែកពីធម្មតាលក្ខណៈថាហិតទៅវាក្លិនបរិសុទ្ធហ្មងវាអត់ដូចក្លិនទីក្រុងហិតមកវាលើតែផ្សែងហិតមកចង់ឆ្លួម្ដងមួយកាយអញ្ចឹងទៅតែមិនចង់បូលីទីក្រុងទេវាពិតមែនហិតម្ដងចង់ពុលអូខេហើយគាត់ក៏បន្តដំណើរទៅអញ្ចឹងទៅគាត់ទៅដឹកចំបើងរៀបចំដាក់ចំបើងមួយតាអញ្ចឹងណាលើកពីមួយចំបាប់ទៅមួយចំបាប់លើកប៉ពុកឡើងពេញរទេសពេលដែលពេញរទេសហើយច្រើនដែរវាមកកនុកអញ្ចឹងពេលដែលពេញអញ្ចឹងគាត់អាចអង្គុយនៅខាងក្នុងរទេះនឹងទៀតទេគាត់ទៅអង្គុយនៅលើច្បាំងដែលតារបស់គាត់គឺបានយកខ្សែរឹតយកមករឹតច្បាំងនឹងដើម្បីឲ្យវាមាំកុំឲ្យវារបូតធ្លាក់ឬក៏ជីតាមផ្លូវវាធ្លាក់រីបាយតាមផ្លូវអញ្ចឹងទៅគាត់ដាក់ហិតយកខ្សែកានឹងគេប្រើខ្សែគោអត់ទាន់មានខ្សែរឹតកស៊ូយើងទេគេប្រើខ្សែគោសម្រាប់រឹតអញ្ចឹងទៅដល់ស្អាតនៅពេលដែលរឹតហើយគឺចៅរបស់គាត់នឹង
ឥឡូវខ្ញុំសូមដើរតួជាចៅហ្នឹងទៅដើម្បីឲ្យងាយស្រួលស្ដាប់បន្ទាប់មកខ្ញុំក៏បានទៅអង្គុយនៅលើច្បារមួយហ្នឹងដែលតារបស់ខ្ញុំគឺគាត់ជាអ្នកបោប្រទេសក៏ប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមចេញដំណើរហ្នឹងគឺមេឃវាចាប់ផ្ដើមស្រទុំហើយវាល្ងឹតតាដឹងថាប្រហែលម៉ោងប្រហែលទេពីព្រោះអីការសម័យហ្នឹងគឺមេឃរបស់យើងបើមើលតាមជាក់ស្ដែងទៅវាឆាប់ល្ងឹតវាអត់ដូចឥឡូវទេឥឡូវវាយើងវាមិនឆាប់ល្ងឹតទេតាថាសម័យហ្នឹងគឺមេឃវាឆាប់ល្ងឹតអាចថាមកពីអាកាសធាតុអីអញ្ចឹងណាហើយនៅពេលដែលគាត់កំពុងតែបោហ្នឹងមេឃចាប់ដើមស្រទុំទៅលក្ខណៈថាវាចង់រអភ្លៀងក៏ប៉ុន្តែទោះបីជាមេឃនឹងភ្លៀងឬក៏យ៉ាងម៉េចក៏ដោយក៏អត់អាចប្រឈប់រទេះនឹងបានដែរពីព្រោះអីយើងត្រូវតែបោរទេះឲ្យទៅដល់ផ្ទះដើម្បីយកច្បារហ្នឹងទុកឲ្យគូអញ្ចឹងហើយអូខេគាត់ក៏ចាប់ដើមឡើងនៅលើរទេះអង្គុយនៅលើច្បារហើយតាក៏ជាអ្នកបោរទេះគូទៅហើយនិយាយពីថាផ្លូវដែលបោទៅនោះគឺមានលក្ខណៈឃ្លីងឃ្លោងផ្លូវវាក៏លោកដូចខ្ញុំទៅផ្លូវដូចភពផ្កាយអញ្ចឹងគឺវាមានលក្ខណៈឃ្លីងឃ្លោងក៏ប៉ុន្តែទៅបោអញ្ចឹងទៅឲ្យគាត់អង្គុយនៅលើអាទេះហ្នឹងមានអារម្មណ៍ថាដូចគាត់អង្គុយនៅលើស្អីអញ្ចឹងដូចគាត់អង្គុយនៅលើរបស់មួយដែលវាមានលក្ខណៈថាវាអង្គើជួយផែនដីពេញហ្នឹងអញ្ចឹងទៅហើយគាត់នេះវិញអង្គុយបដើដៃគាត់សងខាងចាប់អាខ្សែគោដែលនៅសងដៃគាត់ហ្នឹងសងខាងដៃគាត់ហ្នឹងចាប់ដើម្បីកុំឲ្យធ្លាក់បើសិនបើអត់ចាប់អាខ្សែហ្នឹងឲ្យជាប់ទេ 100% គឺគាត់នឹងធ្លាក់ហ្មងធ្លាក់ទៅខ្ពស់ចោលហើយនៅហ្នឹងហ្មងគ្មានទៅណារួចទេរួចគាត់ហើយនឹងតាក៏ចេះតែបន្តដំណើរទៅបានមកផ្លែពីរផ្លែក៏ស្រាប់តែមេឃចាប់ដើមចែនសើមស្លឹកអន្សើមផងមានខ្យល់បក់មកពីខាងមុខខាងក្រោយនិយាយទៅខ្យល់បក់មកភើយភើយអញ្ចឹងទៅហើយចំណែកផ្ទៃមេឃវិញក៏ចាប់ដើមអ៊ូអាប់ចាប់ដើមមានភ្នែកមន្ទោណាភ្នែកមន្ទោព្រាកប៉ុន្តែមែនភ្នែកមន្ទោនៅកន្លែងគាត់គឺនៅខាងស្ដាំដៃរបស់គាត់គឺនៅខាងព្រៃនៅខាងស្ដាំដៃរបស់គាត់គឺមានព្រៃមកដុំវិញអញ្ចឹងទៅហើយភ្នែកមន្ទោកន្លែងនឹងព្រាកភ្នែកមន្ទោនិយាយថាភ្នែកមន្ទោវាដូចយើងប្រចាំងឆ្លាស់យ៉ាងវាឆ្មាច់គាត់ចេះតែបន្តដំណើរទៅដោយមានភ្នែកមន្ទោឆ្វេងឆ្វាយពេញនឹងមានទាំងខ្យល់បក់មកតិចអន្សើមខ្ញុំទៅសឹងថាដូចមុខទឹកភ្លៀងអញ្ចឹងវាអន្សើមធ្លាក់ហើយមេឃវាដូចចង់អលឹមតិចអីបន្តិចវាមេឃរភ្លៀងឬគាត់ក៏ចេះតែបរទេសទៅគាត់ថាពេលហ្នឹងនៅពេលដែលបរទេសគឺចង់ថានៅពេលដែលគាត់អង្គុយលើច្បារហ្នឹងអាកាសធាតុវាត្រជាក់ជាងយើងដាក់ម៉ាស៊ីនត្រជាក់16អង្សាសេទៀតសឹងថាវាល្ងាវាខ្យល់មកផងវាមានត្រូវសន្សើមផងអញ្ចឹងធ្វើឲ្យគាត់នឹងចាប់ដើមរៀងញាក់ញ័រតិចតិចនៅសារវាល្ងាហ្នឹងហើយហើយតាមបើគាត់ក៏ចេះតែបរទៅបណ្ដាក៏ប៉ុន្តែវាចាប់ផ្ដើមមានរឿងមួយខ្លែងស្រាក់ចាប់ផ្ដើមយំអត់ដឹងវាមកពីណាទេយំខ្វាកខ្វាកនៅជំវិញគាត់វាយំបានមកស្ទុះនោះវាទៅទុំនៅលើអាដើមជ្រៃដែលនៅខាងផ្លូវខាងស្នាមដៃផ្លូវដែលខ្ញុំប្រាប់អ្នកនេះពីដើមហ្នឹងថាយូរយូរទៅមានដើមឈើមួយហ្នឹងហើយវាទៅទុំនៅលើដើមមួយហ្នឹងហើយដើមហ្នឹងគឺជាដើមជ្រៃដើមជ្រៃហ្នឹងគឺវាធំមែនទែនធំដល់ថ្នាក់មនុស្ស3នាក់បានអោបជុំចង់ថាដើមហ្នឹងវាធំអត់ដឹងថាវាមកពីអីទេអាចថាវាលើកវាមិនហ្នឹងនឹងបើតាមជីវវិទ្យាតែដើមហ្នឹងគឺវាធំវាអត់ដូចឥឡូវទេបើតាមយើងសង្កេតមើលដើមឥឡូវហ្នឹងគឺវាមានលក្ខណៈទូចទេវាអត់ធំទេ
តែនៅពេលដែលគាត់ថានឹងគឺដាវនឹងវាធំវាធំដល់តែមនុស្ស3នាក់អោបបញ្ចិតហើយវាយ៉ាងខ្ពស់ទៅលើអញ្ចឹងទៅក៏ប៉ុន្តែមេឃវាអត់ខ្ពស់ទេមេឃវាធំខ្ទង់2 3ម៉ែត្រអីអញ្ចឹងទៅខ្ពស់ធំធំនឹងទេយបថាយើងបថាយើងកំពស់ធំ2ម៉ែត្រអីយើងអាចហក់តែបន្តិចឈោងប៉ះដល់ឯងដោយសារដើមជ្រៃគឺវាអត់ខ្ពស់ដូចប្រភេទដើមដូងទេតួវាធំមែនក៏ប៉ុន្តែស្លឹករបស់វាគឺនៅវារៀងធេអញ្ចឹងទៅវាមានដើមឈើដុះបលយចេញមកឆ្វេងឆ្វាយតាមធម្មជាតិរបស់ដើមឈើហ្នឹងហើយហើយគាត់ក៏ឃើញខ្លែងស្រាក់មួយហ្នឹងវាហោះទៅទំនៅលើដើមឈើហ្នឹងនៅពេលដែលវាហោះទៅទំនឹងវាស្រែកតា3ខ្វាក់បាត់សំឡេងឈឹងគាត់ចាប់ផ្ដើមមានអារម្មណ៍ថាអត់ស្រូវស្រួលនៅក្នុងចិត្តទេមានអារម្មណ៍ថាវាអូខេវាចាប់ផ្ដើមមានរឿងមួយតែមិនល្អអាហ្នឹងគាត់ជាក្មេងគាត់ដឹងយកតម្រាំយើងគាត់តែឃើញថាខ្លែងស្រាក់នឹងចាប់ផ្ដើមព្រឺសបល់យកមកគាត់ឃើញខ្លែងស្រាក់ពួកឯងតាមជំនឿខ្មែររបស់យើងខ្លែងស្រាក់បើសិនបើវាទៅទុំនៅកន្លែងណាវានឹងឆាបឆក់យកព្រលឹងរបស់អ្នកនៅក្បែរមកឡុកហ្នឹងហើយអាហ្នឹងបើតាមជំនឿរបស់ខ្មែរហ្នឹងហើយហើយនៅពេលដែលកំឡុងពេលដែលគាត់កំពុងតែបោហ្នឹងអ្នកទាំងអស់គ្នានឹងគាត់ឃើញអីគឺគាត់ឃើញសមោសោក៏ប៉ុន្តែគាត់មើលអត់ច្បាស់ទេសមោសោហ្នឹងគឺវាមានលក្ខណៈទម្រង់វាស្លុងស្ទុងវាស្លុងស្ទុងហើយថាស្ទុងយើងវាឆ្ងាយដែរបែរជាខ្ទង់10 20ម៉ែត្រវាមិននៅចិត្តគៀកទេគាត់ខែគាត់មើលពីចម្ងាយទៅគាត់ឃើញសមោនៅលើដើមឈើហ្នឹងយើងស្លុងវាសោធម្មតាដើមឈើវាពណ៌បៃតងហើយបើវាមានពណ៌ខុសអីពីនេះប្រកាសជាយើងចំណាំអីគាត់ក៏ប្រាប់ថាគាត់ឃើញសមោសោស្ទុងនៅលើអាដើមឈើមួយហ្នឹងនៅគៀកនឹងគៀកចោមផ្លូវសឹងថាវាជាប់នឹងផ្លូវហ្នឹងហើយវាជាប់ហើយចំណាយឯមែកឈើរបស់វាហ្នឹងធ្រេមកនៅលើផ្លូវអាចថាយើងជិះម៉ូតូអីហ្នឹងយើងអាចឈប់នៅក្រុមហ្នឹងដើម្បីសម្រាកកុំឲ្យមេឃក្តៅអញ្ចឹងទៅហ្នឹងឯងហើយគាត់ក៏គាត់បោទៅមនុស្សបងក៏អត់ធន់គិតអីទេគាត់ថាប្រហែលជាមានណាគេម្នាក់យកកណាត់សហ្នឹងយកទៅទុកនៅលើហ្នឹងឯងអាហ្នឹងក្នុងចិត្តរបស់គាត់គិតទៅហ្នឹងឯងហើយគាត់ក៏អត់ខ្វល់ដែរតែបើគាត់ចេះតែបន្តដំណើរទៅក៏ប៉ុន្តែនៅពេលដែលចាប់ផ្ដើមបោទៅកាន់តកៀកទៅគៀកទៅអ្វីដែលគាត់បានឃើញហ្នឹងគឺសមោមួយហ្នឹងចាប់ផ្ដើមរ៉ែទំហំនៃរូបរាងរបស់វាកាន់តែដូចមនុស្សទៅដូចមនុស្សទៅអាចថាមិនមែនជាមនុស្សទេគឺវិញ្ញាណគាត់ថានៅពេលដែលបោកាន់តែគៀកអាសមោមួយហ្នឹងគឺវាកាន់តែច្បាស់ទៅសឹងថាវាដូចទៅនឹងមនុស្សម្នាក់ដែលកំពុងតែអង្គុយនៅលើអាមេឃឈើមួយហ្នឹងមិនអង្គុយនៅលើមេឃឈើអង្គុយនៅខាងក្នុងអាមានបលយវាដុះចេញមកអង្គុយនៅលើហ្នឹងគាត់ថាសមោមួយហ្នឹងមុនដំបូងវាចេញជាទម្រង់រាងមនុស្សរួចគាត់ក៏កាន់តែបោទៅគៀកទៅនៅពេលដែលបោកាន់តែគៀកទៅគាត់ចាប់ផ្ដើមឃើញច្បាស់ហើយថាអ្វីដែលគាត់ឃើញហ្នឹងមិនមែនជាកណាត់ហើយក៏វាមិនមែនជាមនុស្សដែរវាគឺជាខ្មោចបើតាមខ្មែរយើងប្រភេទពួកអញ្ចឹងគេហៅថាព្រាយគាត់ថារូបរាងរបស់វាគឺវាស្លៀកពាក់កណាត់សអង្គុយបែរខ្នង
ឈុតវាសហ្មងអត់ដឹងថាវាមិនក៏ពួកនឹងវាចូលចិត្តពណ៌សហ្មង every ខ្មោចគឺសយូនិកយ៉ាងម៉ែនចូលចិត្តអា style របស់សហ្នឹងគឺគាត់ស្លៀកពាក់រ៉ូបពណ៌សអង្គុយបែរខ្នងអង្គុយបែរខ្នងនៅលើមេឈើហ្នឹងណាហើយអាជើងរបស់វាណាគឺសំយងចូលមកក្រោមយ៉ាសំយងចូលមកក្រោមហ្នឹងហើយរួចដៃរបស់វាដឹងកាន់អីអ្នកទាំងអស់គ្នាគឺវាកំពុងតែពោកូនទោះយើងឃើញពីក្រោយខ្នងក៏ដោយក៏យើងដឹងហើយថាទម្រង់មនុស្សដែលគាត់ពោកូនគឺវាមានទម្រង់បែបម៉េចរួចគាត់ក៏ចាប់ផ្ដើមមានអារម្មណ៍ថាអូអត់ការទេមានអីមិនស្រួលទេគាត់ក៏ខំស្រែកគាត់ខំស្រែកប្រាប់តាគាត់ថាតាតាសមោលគេអត់តាតាចៅនឹងគាត់ខំស្រែកក៏ប៉ុន្តែតាគាត់អត់លឺគាត់តិចគាត់រៀងធ្ងន់អ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាមនុស្សចាស់គាត់តិចគាត់អត់ស្ូវលឺល្អដូចយើងក្មេងទេគាត់តិចធ្ងន់ប៉ុណ្ណឹងហើយសំខាន់មានអាសម្លេងរំខានមកទៀតអាសម្លេងរំខានហ្នឹងគឺអាសម្លេងរទេះសម្លេងរទេះហ្នឹងគឺវាធម្មតារទេះនៅពេលដែលយើងបោះយើងតែតែលឺសម្លេងងិតងត់ងិតងត់អានោះសម្លេងរទេះសម្លេងងិតងត់ងិតងត់ហើយជាមួយនឹងកណ្ដឹងកណ្ដឹងគោឬគ្រឹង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 ងិតងត់ងិតងត់គ្រឹងគ្រឹងគ្រឹងអាសម្លេងទាំងអស់ហ្នឹងហើយវាធ្វើឲ្យតាមកគាត់ហ្នឹងស្ដាប់អត់ឮអីទាំងអស់និយាយទៅគាត់ដឹងតែបោះទៅមុខទេហើយចៅនឹងខំស្រែកថាតាតាសមោលីគេអីគេនឹងអង្គុយនៅលើដើមឈើគាត់ខំស្រែកផងគាត់ខំហៅផងក៏ប៉ុន្តែតាបើគាត់អត់ឮអាចថាពេលហ្នឹងអាចនឹងមានអ្វីមួយមកបាំងទៅជារបស់គាត់ឬក៏អាចមកពីគេហៅថាសំឡេងរំខាននៅជុំវិញរបស់គាត់ហ្នឹងដែលធ្វើឲ្យគាត់ស្ដាប់ចៅបើគាត់អត់ឮនឹងហើយហើយពេលហ្នឹងគាត់ក៏បំរុងលោតចុះដែរក៏ប៉ុន្តែគាត់គិតថាគាត់ទំក្មេង7 8ឆ្នាំហ្នឹងចុះបើគាត់លោតចុះច្បាំងមែនទៀតណាកពស់ចិត្ត2ម៉ែត្រជាងនោះបើយើងលោតចុះចុះបើលោតទៅលេងស្រាប់ថាបាក់ដៃបាក់ជើងអីចឹងទៅបានកាន់តែវីវរទៀតហើយគាត់ក៏នៅតែអង្គុយនៅលើច្បាំងនឹងអង្គុយឡើងធំមិនលើហើយរតេះហ្នឹងចេះតែបោទៅរំកិលទៅរំកិលទៅបន្តិចម្ដងបន្តិចម្ដងបុករួមសំជាមួយនឹងការសម្លេងខ្លៃស្រាក់ហ្នឹងវាមកទៀតវាយំទៀតវាយំខ្វាក់ខ្វាក់នៅលើដើមឈើហ្នឹងនិយាយទៅពេលហ្នឹងអត់ដឹងថាត្រូវធ្វើបែបម៉េចទេជំនឿរបស់គាត់តែមួយយ៉ាងគឺគាត់អង្គុយថ្មឹងគាត់អង្គុយចេះគាត់គិតថាប្រហែលជានៅពេលដែលបោផុតអានឹងលែងអីណាគាត់អង្គុយថ្មឹងអ្នកនរគ្នាដឹងមើលអត់អ្វីដែលគួររន្ធត់គឺរទេះរបស់គាត់គឺត្រូវបោនៅក្រោមដើមឈើមួយហ្នឹងយំទៅកិច្ចតណាអត់រួចទេពួកឯងដើមឈើហ្នឹងវាធ្រែមកផ្លូវអញ្ចឹងហើយធម្មតាខ្មែរយើងគឺជិះប្រកាន់ស្ដឹងហើយបើសំខាន់គឺដើមឈើហ្នឹងវាដុះនៅខាងស្ដាំដៃទៀតអញ្ចឹងហើយវាធ្វើឲ្យរទេះតែគាត់កំពុងតែជិះហ្នឹងគឺបោកាត់នៅក្រោមដើមឈើមួយហ្នឹងគាត់ថាពេលហ្នឹងអត់អត់នឹងគួរនិយាយមកឲ្យសមណាស់គ្នាយល់ថាយើងកំពុងតែអង្គុយនៅលើតេះមួយហើយស្អាប់តែយើងត្រូវបោកាត់ខំអាដើមឈើដែលយើងបានឃើញសមោចស្ទងស្ទងនឹងកំពុងតែអង្គុយយល់ជើងឲ្យបោកូននេះ
ក្រុងចំណុចហ្នឹងណាវាធ្វើឲ្យញុំយារណាញុំព្រឺសបលមែនទេបើយើងយករូបភាពបើយើងប្រើការសមាសម័យរបស់យើងទៅចូលទៅក្នុងអារម្មណ៍របស់គាត់ណាវានឹងធ្វើឲ្យយើងមានអារម្មណ៍ថាយ៉ះយាយមែនសាហាវកាប់បន្ទាប់មកគាត់ក៏អូខេគាត់ខំតាំងចិត្តតាំងចិត្តថាអត់អីអត់អីគាត់បិទភ្នែកបណ្ដើគាត់សូត្របណ្ដើតែគាត់ដឹងថាពេលនឹងគាត់សូត្រស្អីឬជីកជីកជីកជឹងទៅដោយសារតែក្មេងឬឬលោកសូត្រធម៌ឬអ្នកមោទស្សៈនេះមោទស្សៈគាត់លោតអ្នកណាគេគាត់សូត្រការហ្នឹងគាត់ប្រាប់ខ្ញុំថាអ្នកសតមោអ្នកមោទស្សៈអ្នកសតមោគាត់សូត្របជាបជាចុះបជាឡើងបជាចុះបជាឡើងគាត់សូត្របណ្ដើគាត់បិទភ្នែកបណ្ដើហើយអាទេហ្នឹងចិត្តតែបោទៅនៅក្រោមតាមឈ្មោះមួយហ្នឹងតែខ្ញុំឆ្ងល់ថាម៉េចក៏តាហ្នឹងក៏អត់ឃើញអាចថាគាត់អង្គុយទាបពេកឬក៏ពេលហ្នឹងគាត់ដឹងតែមើលទៅត្រង់ឬក៏ភ្នែកគាត់មើលអត់សូវច្បាស់ធម្មតាមនុស្សចាស់ភ្នែកគាត់រៀងចាញ់ងឹតអញ្ចឹងតារៀងងឹតមកមិនគាត់មើលលេងសើចឃើញអាចថាមកពីហេតុផលមួយហ្នឹងតាក៏ចេះតែបរទេសទៅឲ្យចៅហ្នឹងអង្គុយញាក់បណ្ដៅនោះត្រូវសើមផងខ្យល់ត្រជាក់ផងហើយមកជួបអាហេតុការហ្នឹងទៀតចាប់ដល់ញាក់ញាក់ញាក់និយាយដូចខ្លួនសិនចឹងហើយនៅក្នុងកំឡុងពេលហ្នឹងអាតែហ្នឹងយាកមែនដែរមកអានេះចូលដល់កន្លែងអាតែហ្នឹងត្រូវបោកាត់ទៅណាពេលហ្នឹងគាត់បិទភ្នែកចឹងណាគាត់បិទធម្មតាក្មេងក៏ចង់ដឹងថាចង់ដឹងថាហ្នឹងជាអីនៅពេលដែលគាត់បោកាត់ក្រោមដើមឈើមួយហ្នឹងជារបស់គាត់ណាដឹងឮអីគាត់ឮសំឡេងពេលតែលឺអត់ខ្លាំងលឺតិចតិចលឺគាត់ថាគាត់លឺសំឡេងហ្នឹងក៏ប៉ុន្តែសំឡេងមួយហ្នឹងវាឡើងក្រលួចអ្នកទាំងអស់គ្នាស្គាល់សំឡេងខ្មោចគេហៅថាសំឡេងខ្មោចគឺវាឡើងក្រលួចសឹងថាស្ដាប់ឲ្យព្រឺសម្បល់ហើយញោមឥឡូវហ្នឹងកំពុងតែព្រឺសម្បល់ហើយអានឹងខ្ញុំនិយាយពេលថ្ងៃខ្ញុំនិយាយប្រាប់មកគ្នាខ្ញុំអត់ហ៊ាននិយាយពេលយប់ទេគឺនិយាយនៅពេលថ្ងៃក៏មិនដឹងមានអារម្មណ៍ដែរព្រឺសម្បល់ហើយនៅកំឡុងពេលហ្នឹងគាត់ចាប់ផ្ដើមបើកភ្នែកគាត់បើកភ្នែកព្រឹមព្រឹមក៏ចង់ដឹងថាតើអ្វីដែលគាត់ឃើញហ្នឹងគឺជាអ្វីឲ្យពិតប្រាកដជាមនុស្សឬក៏ជាខ្មោចគាត់ថាពេលហ្នឹងនៅពេលដែលគាត់បើកភ្នែកព្រឹមព្រឹមហ្នឹងគាត់ថាគៀអីគៀនឹងជើងមួយហ្នឹងឯងកន្លះម៉ែត្រពីគ្នាហើយនៅពេលដែលកំឡុងពេលដែលបហ្នឹងគាត់បើកភ្នែកព្រឹមព្រឹមគាត់ថាសល់តែមួយចង្អាមទៀតជើងរបស់គាត់ហើយនឹងក្បាលរបស់គាត់អាជើងរបស់ម្នាក់ស្រីហ្នឹងហើយនឹងក្បាលរបស់គាត់គ្នាប្រហែលជាមិនឆ្អាមទេមិនឆ្អាមទេដល់មកឡើងភើយភើយហ្នឹងគាត់ថានៅពេលដែលគាត់បោផុតគាត់ជីកកាត់ក្រុមជើងម្នាក់ខ្មោចនៅគាត់ថាព្រឺសបល់ហ្មងញាក់ផងព្រឺសបល់ផងហើយញ៉ាអារម្មណ៍ហ្នឹងវាបរិយាអត់ឃើញហើយនៅក្នុងគណៈពេលហ្នឹងគាត់ថាគាត់ប្រហែលជារួយខ្លួនហើយគាត់ថាតើបោផុតលែងអីហើយក៏ប៉ុន្តែវាអត់ដូចទៅនឹងអ្វីដែលគាត់រំពឹងទុកនៅពេលដែលរទេះមួយនឹង
បោទៅផុតហើយបោផុតទៅមិនទាន់បានកន្លះម៉ែត្រផងមិនទាន់បានកន្លះម៉ែត្រស្រួលបួលផងចិត្តតែគាត់មានអារម្មណ៍ថាលុះសំឡេងធ្លាក់លុះសូត្រខ້ອຍខ្នងមកគាត់អត់ឆ្ងាយទេតែខ្ទង់កន្លះម៉ែត្រអាតេះហ្នឹងវែងដែរនិយាយមិនទូចទេហើយច្បាំងហ្នឹងមិនលក្ខណៈពូនស្រួលទេណាពូនរៀងថេតអាចឲ្យយើងអង្គុយគ្នាពីរនាក់បានគាត់ថាកំឡុងពេលដែលគាត់កំពុងតែអង្គុយនឹងគាត់លឺសំឡេងធ្លាក់លឺសូរតែគាត់ថាចំសំឡេងអីនឹងធ្លាក់ខ້ອຍក្នុងពេលហ្នឹងគាត់ចាប់ផ្ដើមគិតអីគាត់ថាចំសំឡេងស្អីនឹងធ្លាក់ពីខ້ອຍក្នុងគាត់ខំគិតអ្វីដែលល្អល្អគាត់គិតថាប្រហែលជាមានមែកឈើឬក៏មែកណាមួយបាក់ធ្លាក់ខ້ອຍខ្នងរបស់គាត់ណាគាត់ក្លែកមើលគាត់ក្លែកមើលម្ដងបន្តិចម្ដងបន្តិចមើលងកនេះនៅពេលដែលគាត់ក្លែកហើយគាត់ញ៉ាំងយកហ្មងគាត់មកលេងចេញមកអឹសហ្មងសឹងថាក្នុងខ្លួនរបស់គាត់ហ្នឹងអស់លីងមកអត់មានខ្យល់ក្នុងខ្លួនហ្នឹងអស់លីងអ្វីដែលគាត់ឃើញហ្នឹងគឺគាត់ឃើញម្នាក់ស្រីដែលអង្គុយលើអាមេកឈើមួយហ្នឹងធ្លាក់ផ្កាប់មុខនៅលើចំបើងរបស់គាត់វាធ្លាក់ផ្កាប់មុខអត់ចិត្តទេវាបវលក្បាលមកទៀតបវលក្បាលតែខ្លួនមិននៅដដែលវាបវលក្បាលហើយសំបីតែកូនដែលវាកំពុងតែប៉ល់ដៃហ្នឹងក៏ធ្លាក់ខ្ទប់កលៀននឹងដែរហើយកូនហ្នឹងវាចេញមកវាចេញមកបណ្ដាវាស្រែកបណ្ដាស្រែកដូចចំនួនក្មេងយងក្មេងយំរោបើអេះណែអេះណែយំចឹងដែរហើយស្មោចមួយដែរពវលក្បាលមកហ្នឹងសក់វាឡើងកត្រឹងចង់ឃើញថាស្លៀកឈុតសធ្លាក់ផ្កាប់មុខឲ្យពវលក្បាលក្បាលពវលទៅក្បាលទេពវលក្បាលទីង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 ហើយសក់វិញយ៉ាងកត្រឹងយើមកហើយគាត់ទៀងពវលក្បាលប៉ុណ្ណឹងអស់ចិត្តណាវាមកទៀតហើយនិយាយថាគ្របភ្នែកវិញឡើងសូស្គុះហើយបើមុខវិញយ៉ាងហើមអ្នកអរគ្នាស្គាល់ប្រភេទសាក់សពដែលស្លាប់យូរថ្ងៃកត់ទុង3 4 5ថ្ងៃហើមចឹងហើមឡើងខៀវហើយប្រព័ន្ធនៃសូស្គុះហើមឡើងខៀវវាមកគាត់វាមកបន្តិចម្ដងបន្តិចម្ដងវាបណ្ដាមាត់របស់វាមិនពេលបណ្ដាគាត់ចោលឲ្យអាសំឡេងពេលហ្នឹងវាវាបណ្ដាមិនពេលបណ្ដាគាត់ថាគាត់ពេលហ្នឹងអត់ដឹងគួរនិយាយថាម៉េចទេចាបានមកស្ទុះអារម្មណ៍គាត់ប្រឡងគាត់មកវិញគាត់ក៏ហក់ចេញវាអត់ទេហ្នឹងគាត់ហក់ទៅហ្មងកពស់ឡើង2ម៉ែត្រជាងគាត់ហក់ទៅគប់កាប់មុខពឹបស្លាប់ឈឹងគាត់ដឹងអីអត់រំលងបានមួយសន្ទុះក្រោយមកយូរដែរគាត់ថាបើសិនបើយើងជាអ្នកដែលស្លាប់យើងគិតថាវាមកផ្លែទេក៏ប៉ុន្តែអ្នកដែលអត់ទាន់ស្លាប់អ្នកដែលនៅធម្មតានឹងយូរ
តែជាមួយសតុក្រោយមកគាត់ដឹងខ្លួនតែនៅពេលដែលគាត់ដឹងខ្លួនហ្នឹងគឺគាត់អត់បើកភ្នែកទេដោយសារគាត់ឮសំឡេងគាត់ឮសំឡេងសូត្រធម៌ឮល្ងឹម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 ទាំងឆ្វេងទាំងស្ដាំសំឡេងធម៌ហើយធម៌មួយហ្នឹងគឺសូត្រនៅលើក្បាលរបស់គាត់នៅលើដុំនេះគាត់ថាពេលហ្នឹងគាត់កំពុងតែសម្រាកនៅលើក្រែមួយហើយមានសំឡេងធម៌នៅលើក្បាលរបស់គាត់នេះសូត្រភីយភីយសំឡេងចេញមកឮឡើងរងំពេញជាបន្ទាប់មកគាត់ក៏ចាប់ផ្ដើមបើកភ្នែកនៅពេលដែលគាត់បើកភ្នែកនោះគឺគាត់ដឹងថាគាត់កំពុងតែនៅផ្ទះរបស់គាត់ហើយនៅជុំវិញរបស់ខ្លួនរបស់គាត់គឺមានព្រះសង្ឃ3អង្គកំពុងតែគង់នៅលើដំណេកហើយសូត្រធម៌បដាសោយទឹកបដាទឹកផ្កាម្លិះប្រសាយទឹកដាក់នៅលើមុខគាត់បន្តិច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 ទៅនឹងការដែលសោយទឹកពេលគាត់ដឹងខ្លួនគាត់ពមីពមើពមីពមើគាត់ឈ្នល់ដែរចូលម្នាក់ភូមិមើលផ្ទះខ្ញុំច្រើនមើលអ្នកភូមិមកមើលជុំវិញនឹងមកហើយគាត់ក៏សួរដែរចុះតាខ្ញុំតាណាបាទឯងអឺពូមួយនៅក្បែរហ្នឹងគាត់ថាអូអូនតាឯងនាំអ្នកភូមិទៅដើររកគោបាទឯងគោនោះរត់ផ្សាយពេញស្រែដល់វិរតនាខ្លះទេឥឡូវអ្នកភូមិហ្នឹងបកាត់ចង្គៀងភ្លើងដើររកពេញស្រែហើយអូនឯងសម្រាកទៅអើអូនឯងស្អែកទោះតែទៅស្រោចទឹកម្ដងទៀតបើមិនអញ្ចឹងឯងឈឺងាប់រួចគាត់ក៏បានសម្រាកទៅគាត់ដេកទៅភ្លឹងគាត់ថាមកស្លឹកនឹងទៅគឺស្លឹកទៅមកគាត់ថាមនុស្សដូចប្រឡឹងចេញពីខ្លួនហ្នឹងអញ្ចឹងភ្ញាក់ឡើងលវើលវីលវើលវីលុះមួយរយៈក្រោយមកនៅពេលដែលគាត់ចាប់ផ្ដើមគូសះស្បើយគាត់ក៏ទៅសួរតាគាត់ថាពេលហ្នឹងមានរឿងអីតាបគាត់ក៏បានប្រាប់ថាអូពេលហ្នឹងតាពងបរទេសស្ៀបតាឃើញអាចៅឯងនេះលោតពីលើនោះមកតានេះភ័យតាក៏បានបីអាចៅឯងយកមកទៀតក៏ប៉ុន្តែនៅពេលកំឡុងពេលដែលតាបីចៅឯងតាទុកគោចោលពួកឯងគោហ្នឹងនៅចិត្តភូមិយើងដែរទេអាចទុកចោលសិនទៅតាបីអាចៅឯងហ្នឹងយកមកទៀតសិនក៏ប៉ុន្តែនៅពេលដែលតាបីចៅឯងហ្នឹងគឺគោនឹងដឹងវាកើស្អីវាទេវារត់ឡើងបាក់រនាំងខ្ទេចមកនាងគាត់ហ្នឹងគឺខ្ទេចមកផ្អើគោវាផ្អើដឹងផ្អើដូចស្អីវាផ្អើរត់ពេញនឹងហើយតាក៏អោះហើយរត់រត់សិនហើយមើលចៅសិនហើយតាក៏យកអាចៅឯងហ្នឹងយកមកផ្ទះហើយបន្ទាប់មកតាក៏បានទៅនិមន្តលោកសង្ឃ3អង្គដើម្បីមកសូត្រមន្តតាគិតថាចៅឯងនឹងគ្មានអីក្រែងមានគ្មានអីផ្សេងកើពីរឿងនឹងទេរួចតាមគាត់នឹងក៏បានប្រាប់ទៀតថាចៅឯងមានដឹងអត់ថាដើមជ្រៃដែលយើងជីកកាត់យកមិញហ្នឹងនឹងមានរឿងអីកើតឡើងចំពោះដើមមួយហ្នឹងអត់ដើមមួយហ្នឹងគឺវាមិនធម្មតាទេគឺធ្លាប់មានគេយកសាកសពពស់ធំយកមកកប់នៅក្នុងក្បែរដើមមួយហ្នឹងហើយបើតាមតាដឹងគឺដើមជ្រៃមួយហ្នឹងគឺមានអ្នកកាន់ដែលអ្នកកាន់ហ្នឹងគឺជាព្រាយកលាភ្លើងអញ្ចឹងហើយបានវាធ្វើឲ្យចៅឯងហ្នឹងភ័យរហូតដល់លោតទៅលើអាទេសធ្លាក់ឡើងសន្លប់បាត់មាត់ឈឹងតានេះភ័យចង្អកចាប់តាំងពីថ្ងៃហ្នឹងមកគឺបាក់ស្បាត់លោមកតាំងពីថ្ងៃហ្នឹងមកគឺចៅមួយហ្នឹងគាត់អត់ហ៊ាន
ជីអទេទៅយកច្បាំងមួយតាគាត់ទេនិយាយទៅគាត់តែឃើញដើមហ្នឹងព្រឺយកហ្មងហើយមួយរយៈក្រោយមកដោយសារដើមហ្នឹងមានការលងបន្លាច្រើនពេកគេក៏បានកាប់ដើមហ្នឹងចោលនិយាយទៅគឺឈូសឆាយឡើងមកស្អាតហ្មងហើយចាប់តាំងពីថ្ងៃហ្នឹងមកគឺលែងមានការលងបន្លាទៀតដោយសារតែយើង clean អីមកស្អាតអស់អញ្ចឹងណាអូខេអ្នកអរសាយើងគឺចប់ត្រង់ហ្នឹងហើយហើយខ្ញុំសូមធ្វើការសង្ខេបឡើងវិញបន្តិចដើម្បីឲ្យអ្នកគ្នាមានការច្រឡំគឺថាមានចៅហើយនឹងតានឹងគាត់បានបរទេសទៅវាសាដើម្បីមកចម្អើងហើយនឹងកំឡុងពេលដែលគាត់ដឹកមកផ្ទះវិញគឺគាត់បានទៅជីកកាត់នៅក្នុងដើមជ្រៃមួយដើមជ្រៃមួយហ្នឹងគឺមានប្រវត្តិធ្លាប់គេយកសាកសពមនុស្សស្រីពូធំយកមកកប់នៅក្នុងដើមជ្រៃមួយហ្នឹងអាចថាជាសាកសពធម្មតាសាកសពដែលមានការពោពូហើយគាត់ស្លាប់ទាំងម្ដាយទាំងកូនហ្នឹងគឺគេអត់ទុកនៅក្នុងភូមិទេគាត់យកទៅគេយកទៅក្រៅភូមិយកទៅក្រៅភូមិដោយបងឈរនៅតំណាក់គាត់និយាយអញ្ចឹងគឺខ្ញុំបានស្ដាប់ខ្ញុំអស់សង្ឃឹមធំនឹងគាត់ថាខ្មោចមួយហ្នឹងកប់នៅក្នុងភូមិអះកប់ក្នុងភូមិខ្មោចមួយហ្នឹងស្លាប់នៅក្នុងភូមិក៏ប៉ុន្តែដោយសារតែវាជាប្រភេទខ្មោចដែលតៃហោងអញ្ចឹងហើយអ្នកភូមិចឹងហើយអ្នកភូមិនឹងគឺយកសពនឹងយកទៅកប់នៅចឹងហើយយកទៅកប់នៅអាឡៃភូមិព្រំភូមិយល់ទេនេះថាភូមិមួយទៅភូមិមួយអញ្ចឹងកប់អានៅចំអាខ្សែបន្ទាត់ព្រំភូមិនេះមានណាឡងទាំងពីរយាយមើលកៀងមកកៀងដល់នឹងអីឈ្ងល់ឈ្ងល់ណាគេក៏ប៉ិនម៉ែអើយនៅមិននៅយកសពហ្នឹងយកទៅកប់នៅព្រំភូមិហើយដល់ពេលឡងមានណាឡងទាំងពីរអស់ហើយរៀងអូខេណាអរគុណអាចយកមានទៅប៉ុណ្ណឹងហីអូខេហើយញោមក៏សូមអរគុណអ្នកនរដែលចំណាយពេលវេលាស្ដាប់ហើយសង្ឃឹមថានឹងជួបគ្នានៅមេតិការឿងខ្មោចផ្សេងផ្សេងទៀតនៅអូខេអរគុណ Goodbye